Hello. គេបាត់គេលី Hello. ញ៉ែហេអ្នកនាងកញ្ញាតើធ្វើអីនិយាយមកបើកុំនៅស្ងៀមអីអនុញ្ញាតគ្រប់នឹងជំរាបសួរប្រិយមិត្តជាទីគ្រប់នឹងជំរាបសួរនៅពេលនេះគឺខ្ញុំបាទស្នាមខេនេះកំពុងតែស្ថិតនៅទីតាំងមួយនៃទឹកដីខេត្តកំពតទីតាំងនេះដែរមានឈ្មោះថាស្រែអំបិលបងប្អូនខ្ញុំនឹងនាំអ្នកទាំងអស់គ្នាមកមើលពីទិដ្ឋភាពនៃស្រែអំបិលអ្នកស្រែគឺឃើញស្រែឃើញប្រាក់អ្នកចំការគឺបើចេញក្រៅពីភូមិគឺឃើញថាមានចំការអីផ្សេងផ្សេងទៀតដើមប៉ុន្តែសម្រាប់ទីនេះអ្នកទាំងអស់គ្នានឹងប្លែកភ្នែកប្លែកអារម្មណ៍ជាមួយនឹងផ្ទាំងទស្សនីយភាពដ៏ស្រឡះធេងតែម្ដងហើយផ្ទាំងទស្សនីយភាពនេះដែរជាបែបអត់នៃអឺការគេហៅថាបរិយាយជាពេលនេះគឺជាស្រែអំបិលហើយស្រែអំបិលនេះគឺលាតសន្ធឹងឆ្ងាយមែនទែនបើអ្នកទាំងអស់គ្នា view ទៅនោះឃើញទេដំបូលខៀវអាដំបូលក្រហមក្រហមគឺសុទ្ធតែជាទីតាំងនៃការដាំស្រែអំបិលឥឡូវយើងចង់ដឹងថាទឹកសមុទ្រហ្នឹងទឹកហ្នឹងប្រៃឬក៏ប្រៃមើលលឹកប្រៃរបស់គេមែនបងប្អូនប្រៃរបស់គេមែនអំបិលសតអំបិលសត អំបិលអំបិលឈប់អត់ទេទៅនោះដើរទៅដើរទៅ អូតោះគាត់ bye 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 បងប្អូនហើយដែលខ្ញុំសង្ឃឹមនោះខ្ញុំសង្ឃឹមថាបន្ទាប់ពីអ្នកទាំងអស់គ្នាបានឃើញបានតាមដានទស្សនាជាមួយនឹងវីដេអូនេះហើយនៅពេលដែលអ្នកទាំងអស់គ្នាមានឱកាសក្នុងការមកលេងទឹកដីនៅខេត្តកំពតសង្ឃឹមថាអ្នកទាំងអស់គ្នាឈៀងចូលមកកាន់រមណីយដ្ឋានឬក៏ស្រែអំបិលនេះផងដើម្បីអីដើម្បីជាប្រយោជន៍ទៅដល់បងប្អូនប្រជាពលរដ្ឋដែលគាត់រស់នៅទីនេះនៅតំបន់នេះហើយទីនេះបងប្អូនមកស្មាននេះទោះបីជាក្តៅក៏ដោយប៉ុន្តែអាកាសធាតុគឺវាល្អខ្យល់ធ្លាក់មកវូវូតែម្ដងសូម្បីតែខ្ញុំនិយាយនេះខ្យល់ធ្លាក់ខ្លាំងមែនទែនចុះទម្រាំតែពេលល្ងាចបងប្អូនបើសិនជាម៉ោង8ម៉ោង4ម៉ោង5ម៉ោង6ធានាថាបងប្អូនអារម្មណ៍គឺថាស្រស់ស្រាយជាមួយនឹងការស្រូបយកនៅខ្យល់ដ៏បរិសុទ្ធចេញពីសមុទ្រតែម្ដង bye bye. ដូចអំបិលត្រូវទឹកមែន បើត្រូវទឹក អត់ទេច្រឡំចង់និយាយថាស្រូបយកខ្យល់ព្រះទឹកមែនកម្ដៅព្រះទឹកមែន បើត្រូវទឹកណារលាយប៉ុន្តែអាណឯងដឹងមកចត់បេះដូងបងដែលបងស្រឡាញ់អូនណាមិនដែលរលាយសោះឡើយ អើយនិយាយមែននេះទឹកហ่ะនេះរលាយដូចទឹកចឹង ចក់ខ្មៅឥឡូវខ្ញុំអត់មកមើលសេរីពីរអ្នកនៅក្នុងឡាន Hello. Hello. គេបាត់គេលី Hello. ញ៉ែហេអ្នកនាងកញ្ញាតើធ្វើអីនិយាយមកបើកុំនៅស្ងៀមអី បាននេះបើគេចោលឡើងគេជប់និយាយរាល់ ដល់ខ្លាំង អ៊ូឡើងច្បាស់នៅនេះឡើងច្បាស់បងច្បាស់ហ្មង